នេះអាកាសធាតុត្រជាក់តែខ្ញុំនៅរងចាំអ្នកដោយចិត្តស្មោះបើសិនបេះដូងនឹងមានចន្លោះភីរយដែលខ្ញុំអាចស្មោះប្រកល់ទាំងអស់នឹងលឿនបំផុតដើម្បីជួយចិត្តក្នុងបេះដូងអ្នកមិនថាបានជ្រៅឬមួយក៏រាក់ប្រងស្មោះស្មោះអ្នកលោកគ្រីចុងក្រោយវីលីដាលីនក្រុមចុងដល់ទឹងកុំទឹងណាឆ្ងាយទៀតបានទៀតពើពួកគ្រីអីលើចុងត្រូវជាអ្វីក្នុងនេះស្នេហាប្រពន្ធបានទីថាគិតខុសគ្នាក្រំតែលេងឆាតមិនលើនឹងទេឬមួយមីមេកំពុងមានគេថេកែស្នេហាចំណែកខ្ញុំវិញកំពុងឯកាមិនដឹងតាំងពីពេលណានឹងទាំងតែថាកំពុងលំលើប្រហែលប្រសើរបើមានអ្នកឆ្លៃហើយរវិកាត់ឈឹងថាដោយប្រងនេះរវិមិនតបថាដោយតតៃស៊ីណូរីប្រៃលេងសើចពេកថាមិនដឹងខ្លួនអត់បរមកំសក់រងចាំចំឡៃអាចឆ្លៃបានទេទោះបីមិនបានសូនអ្នកក៏ដោយទៅមិនរួចឡើយគឺជាចំឡៃដែលខ្ញុំរំពឹងពេលនេះបេះដូងត្រូវទទួលរងអតិពលស្នែរូបគ្រប់វិធីដើម្បីប្រាប់គេអាចទៅរួចទេនៅថ្ងៃណាមួយថាបងប្អូនស្បាក់រូបស្រីតែម្នាក់ដែលបានចែកច្រាក់ចុងក្នុងក្រអៅអ្នកនៅខាងក្នុងមិនហ៊ានចេញក្រៅធ្វើដូចនឹងទៅទៅពឹងឲ្យចុកសោះភាពអីសាច់សុជួយរៀបចំខ្លួនយ៉ាងឲ្យយល់ថាពេលនេះបងកំពុងងប់គួរសម្រេចអំពើដូចក្នុងនំដូរគ្មានណាព្យាបាលណាលំហោសក្បោះព្រោះបងពពូមេឈើយល់យោព្រោះតែវាយោដែលបកបោកមកគួចនឹងចំនួនត្រជាក់វឹកវោដូចស្នូអារម្មណ៍ដែលបានទុកសោកពីយោគ្រាមក្រំប្រពន្ធច្រឡំចាំលើកដីស្នាពេលនៅម្នាក់ឯងពីត្រូវចំបែងពីត្រូវឯកាពេលបានជួបគ្នាពីមានស្នេហាពេលដែលអរ៉ាពុះពេញក្តីសុខនឹងភាពមកសើទឹកហូរលើដីលាត្រីទុធំលាទាំងខ្ញុំកុំពុំឈោភ្លឹកសំលេងរលលោកលន់លឺរំលឹកស្នងសំលេងទឹកពុនលឹកអារម្មណ៍នំភាពមកសើចេញពីក្នុងខ្ញុំសង្ឃឹមថាមុំនឹងមានដីសុខផុតទុកផុតព្រះសូរិយាយិងរះព្រមរះលោថ្មីជំនាញដងគៀនត្រឹមអ្នកដតេគ្រូពេលនេះស្រីកំពុងសោកកាយខូចចិត្តបំស្រាយខុសនៃប្រាថ្នាធ្វើឲ្យរៀបរាប់សំវេចអារម្មណ៍មកគ្មាននិស័យនឹងបានជួបថ្លៃរងទៀតមិនសមយើងបានព្រមព្រៀងសូរិយានឹងនាងសូមជប់ទួយយប់អក្តីបារម្ភបងសូមមើលថែនាងប្រុសស្នេហាតែខ្ញុំដឹងថាមិនតបព្រឹកគេរងចាប់ថ្ងៃមួយដែលជាវេលាអែនឲ្យពុំងាយជាពីជំងឺនាងបាត់ស្ងាត់ឈឹងបាត់សុំនឹងមិនធឿនឆ្លងឆ្លៃនាងលែងសោកកាអក្តីស្នេហាព្រោះគេត្រឡប់មនុស្សជុំពុកដូចជប់អង្គុយជាលើកទី2លុយម្លេះនារីហើយវិញខ្ញុំញីបែតដូចស្មោះសោកទី2ហើយវាខ្ទេចខ្ទីដោយសារដៃស្រីសុរិយារៀបលេចខ្ញុំចាំមិនភ្លេចទូបេតមួយ2នាងបានប្រាប់ថាព្រមរៀបភក្តីពីនេះហើយវិញឆ្លើយថាមិនស្គាល់ព្រឹកតំគ្រប់ចន្ទ្រាជាកំណានបេះដូងនំបាក់ខ្ញុំបត្រស៊ីនឹងគ្រប់រឿងរ៉ាវកំណប់ផុតទៅជាយូរខែថ្ងៃព្រោះពេលនេះស្រីជប់ពេលជាមួយជាមួយអ្នកផ្សេងអអអលំហោសក្បោះព្រោះបាក់ពពកមេឈើយល់យោព្រោះតាវីយោដែលបកបោកមកគួចនំចំណូត្រជាវឹកវោដូចស្នូអារម្មណ៍ដែលបានទុកសោកវិបយោគក្រៀមក្រំប្រពន្ធច្រឡំចំលើកនេះស្នេហ៍ពេលនេះអ្នកឯងពីត្រូវចំបែងពីត្រូវឯកាពេលបានជួបនេះពីមានស្នេហាពេលដែលអរ៉ាពូពេញក្តីសុខនឹងភាពមកសាំង